ខ្ញុំកើតនៅឆ្នាំ1943ហើយក្រោយមកពលថាសម្តេចព្រះមហាក្សត្រក្រីនីស៊ីស្វិតកុសុមៈនារីរតជាជាព្រះមាតារបស់ព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុនិងព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាមរតជាព្រះបិតាត្រូវជាអាចកាអាយកោរបស់ខ្ញុំនោះលោកយកខ្ញុំទៅបីបាច់ថែរក្សារហូតមកតតែលោកតាំងពីព្រះអង្គលោកសម្តេចចាប់ចាប់រៀនបានពីឆ្នាំណានៅពេលនោះណែសម្តេចព្រះមហាសត្យានីសិស្សវត្តមនីសិស្សវត្តកុសុមៈនារីរតលោកបានទទួលការគ្រប់គ្រងរបស់ព្រះរាជទ្រព្យហ្នឹងពេលដែលព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុលោកឡើងគ្រងរាជសម្បត្តិនៅឆ្នាំ1921ពេលនោះក៏ដោយព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុលោកមិនទាន់លោកនៅលីវលោកមិនទាន់មានព្រះមហាសេនូឡើយហើយនេះហើយគេថាជាដូនខ្ញុំនោះលោកទទួលបន្ទុកនៃការគ្រប់គ្រងនៃថែទាំគេថាទទួលបន្ទុកជាឌីរិទ្រីសចាំទទួលបន្ទុកជាឌីរិទ្រីសគ្រប់គ្រងរកខោតរបស់ព្រះយេត្រប់នោះនៅក្នុងពេលនោះរហូតមកដល់ឥឡូវបានមកដល់ពេលនេះសុគតបណ្ឌិតដោយសារខ្ញុំនឹងនៅគេថាលោកចំខ្ញុំតាំងពីតូចចឹងមកតាំងពីកើតមកចឹងហើយខ្ញុំក៏រស់នៅក្នុងរងវងរងវងក្រមសិល្បៈហ្នឹងតាំងតពីដឹងក្តីមកខ្ញុំរស់នៅក្នុងរងវងហ្នឹងតែម្ដងហើយដោយសារម្ដាយខ្ញុំក៏គាត់ជាអ្នករបាំព្រះរាជទ្រព្យជាតារាឯកនៅក្នុងក្បួនរបាំព្រះរាជទ្រព្យហ្នឹងដែរក៏ដូចថាខ្ញុំមាននិស័យទៅខាងរបាំរខោនប្រាប់របស់ហ្នឹងហាត់រៀននឹងក្នុងថាខ្ញុំគាត់នៅក្មេងខ្ញុំរាំពីក្រោយគេទេមិនជាថាជាដូនខ្ញុំមិននឹកថាបំរុងទាំងឲ្យខ្ញុំនឹងទៅជាអ្នកសិល្បៈរបាំណាទៅថ្ងៃក្រោយទេប៉ុន្តែដោយសារខ្ញុំចិត្តថានៅរស់នៅក្នុងរងវងនឹងផងហើយក៏ចិត្តថាធ្វើរំលេងជាមួយពេលគេហាត់ព្រឹកហ្នឹងគេហាត់ចាប់ពីព្រឹករាល់ថ្ងៃហ្នឹងគឺខ្ញុំហាត់ក្បាច់បាទចាក្បាច់បាទហ្នឹងវាមានក្បាច់នៅរោងហៅថាក្បាច់ប្រុសក្បាច់នាងថាក្បាច់ស្រីហើយនឹងក្បាច់យកហើយនឹងក្បាច់ស្វាខ្ញុំនោះធ្វើហាត់ទាំង4ហ្នឹងហ៎ធ្វើតាមគេទាំង4ប្រភពហ្នឹងដែលក្នុងរបាំព្រះរាជទ្រព្យហ្នឹងយើងត្រូវមាន
បាច់បាទហ្នឹង4ជាចាំបាច់គេថាក្បាច់នាងក្បាច់នរោងក្បាច់យៈនិងក្បាច់ស្វាពួកខ្ញុំហ្នឹងធ្វើចាំបាច់ទាំង4ហ្នឹងយកតែធ្វើរំពីក្រោយគេទៅតាំងតពីតាំងពីខ្ញុំបែបយុវ3ឆ្នាំកន្លះ4ឆ្នាំអីហ្នឹងខ្ញុំគេថាធ្វើលេងតាមក្រោយគេថ្ងៃមួយនោះសម្តេចអពុកខ្ញុំសូមបកូនណាបាទនរោមសីហនុលោកស្អាតយាងមកក៏មកថ្វាយបង្គំពមេដាប្របីដាលោកមកកសាលពមេដាបេដាលោកពេលនោះលោកសោយរេសម្បត្តិទៅលោកស្អាតយាងទៅគង់នៅក្នុងព្រះបរមរាជវាំងដូនជីតាខ្ញុំហើយនឹងខ្ញុំនោះនៅទៅក្រៅទេនៅតំណាក់តាក់សិនពីរមដែលចិត្តនៅចិត្តវិមានអាយគ្រាសប្តាហ៍នេះខ្ញុំនៅនេះមួយពេលមួយនោះលោកសាជាមកគាល់ខ្ញុំអស់មកលោកសាជាមកគាល់ពមេដាបេដាលោកហើយពេលនោះខ្ញុំកំពុងតែរំលេងធ្វើរំលេងពួកឲ្យជីដូនជីតាខ្ញុំនោះលោកសពតីលោកឃើញខ្ញុំចេះរំក្លុកតាមគេហ្នឹងលោកហៅឲ្យមកខ្ញុំរំថ្វាយលោកតតកសាលពួកខ្ញុំកំពុងរំទៅទទួលកូនណាទៅរំសីហនុលោកសាច់ញៀងមកតែលោកឃើញខ្ញុំកំពុងទៅរំអញ្ចឹងទៅឃើញយ៉ាងខ្ញុំរំពេលនោះខ្ញុំឃើញលោកចូលមកខ្ញុំដាក់ក្បាច់ហោះដាក់គេថាមានក្បាច់មួយគេហៅថាក្បាច់ជើងជើងមានន័យថាក្បាច់ហោះបាច់ធ្វើដំណើរចេញទៅនោះក្បាច់ហ្នឹងខ្ញុំដាក់ក្បាច់ហ្នឹងចេញទៅមកគីតាខ្ញុំលោកមានទូថាណែគាត់តែឃើញកូនឯងមកឥឡូវខ្ញុំនឹងខ្លាយឪពុកឥឡូវចូលពងអរមស្អប់តាស្អប់តាយ៉ាទៅទៅបាត់ដែរឥឡូវចូលទៅបាត់ដែរឪពុកខ្ញុំលោកថាវាមានខ្លាចលោកណាព្រោះខ្លាចមិនមែនដាក់ក្បាច់ហោះហ្នឹងទេមិនមែនឃើញដាក់ក្បាច់ហោះចូលនេះអានេះមិនមែនខ្លាចទេនេះអានេះព្រោះមុនបើខ្លាចមិនដាក់ក្បាច់និយាយថាត្រឹមត្រូវអីហោះចូលអញ្ចឹងតាមបាច់ហើយតាំងពីថ្ងៃនោះមកបានលោកឃើញថាខ្ញុំនោះដូចថាមានចិត្តខាងដូចថាខាងរួមអីអីអញ្ចឹងបានជាដូនខ្ញុំលោកដូចថាពីដើមលោកមិនបានគិតថានឹងត្រឹមត្រូវឲ្យខ្ញុំនោះខ្លាយខ្លួនទៅជាអ្នករបាំពិតប្រាកដទេតែដោយសារតាំងពីនោះមកលោកឃើញចឹងទៅបានលោកឲ្យហៅគ្រូចាស់ដែលគាត់ប្រកែគាត់រួមតាំងពីជំនាន់ប្រពន្ធណាស៊ីសុវត្ថិមកអីចឹងទៅឲ្យយកមកបង្ហាត់ខ្ញុំឲ្យត្រឹមឲ្យថាពេលវិសមកាលពេលវិសមកាលទាំងធំវិសមកាលតូចអីហ្នឹងគាត់ថាឲ្យខ្ញុំនោះទៅហៅគ្រូមកបង្ហាត់ខ្ញុំឬក៏ជាភិក្ខុច្រើនលោកគ្រូណែនតាំងពីកូនណាស៊ីសុវត្ថិមកនោះលោកមានចំណាស់ចាស់ណាស់សហាយលោកឈឺចំណាសិល្បករយើងខាងរបាំបុរាណយើងនេះច្រើនតែមានចំណោទខាងរឿងជើងជង្គង់ហ្នឹងចាតែចាស់តែចំណោទច្រើនពុកគ្នាអរហើយគាត់ដើរអត់រួចទេគាត់ចំណាគាត់នៅផ្ទះខ្ញុំគាត់ទេគាត់អត់អាចមិនអាចដាប់មកបានប៉ុន្តែជីដូនខ្ញុំលោកឲ្យខ្ញុំនឹងទៅដល់ផ្ទះគាត់តាមបីឲ្យគាត់ពង្រៀនខ្ញុំចាគ្រូខ្ញុំនឹងមាន3នាក់
មានមមគេហៅគុណប្រមាណនាងមាកនោះចាជាគ្រូនៅរោងបងគាត់រំល្អណាស់ដែរតាំងពីជនជាគាត់ជាមិនប្រគុណតាំងពីប្រគុណណាមនីវងហើយបងគាត់រំតាំងពីក្មេងមកតាំងពីប្រគុណណាស៊ីសុវត្ថិហើយរួចទៅមមប៉ុងមមប៉ុងចាមមប៉ុងនោះគ្រូនាងហើយមួយទៀតគេហៅមមមមគ្រូឆាវរីនឹងក៏គ្រូនាងដែរតាំងពីប្រគុណណាស៊ីសុវត្ថិជាសម្ដេចហាត់នាងផងរោងចានាងផងនៅរោងផងបណ្ដោយដល់ចាស់ទៅដល់វាមិនខ្ពស់សោះវាមិនខ្ពស់ទៅវានៅតែទៀបដដែលគោត្រូវតែសម្ដែងតួនាងនឹងរហូតទៅតាមការពិតដំបូងឡើងហ្នឹងមិនគិតថាដោយសារខាងក្រុមភាពយន្តបារាំងដែលរ៉ូបែកាមីសចាគាត់មកថតលើស្រុកយើងហ្នឹងភាពយន្តគាត់ហ្នឹងដែលមានចំណងជើងថា L'Oiseau de Paradis ចាពេលនោះគាត់ថតនៅអង្គរវត្តហើយគាត់ដំបូងឡើយគាត់មកសុំជួបខ្ញុំជួបខ្ញុំចង់ថាឲ្យខ្ញុំសម្ដែងធ្វើតួឯងគឺថារ៉ូលដងសឺស្ប្រាំងស៊ីប៉ាល់នោះព្រោះក្នុងសាច់រឿងគាត់ហ្នឹងញៀនតួឯកនេះជាអ្នករួមរបាំបរិជ្ជទ្រពមិនដឹងថាគាត់មិនដឹងរបៀបគេគេថានៅស្រុកនៅស្រុកយើងថាកូនស្ដាច់កូនលួងអញ្ចឹងវាមិនអាចទៅលេងកូនអីបានអីចឹងគោថាងស្ដាយណាស់មិនជីដូនខ្ញុំថាស្ដាយណាស់ពូមិនអាចថាដោយសារមានជាស្ដាច់អញ្ចឹងមិនអាចទៅដើរតួនឹងបានទេហើយនេះហើយដោយសារនាងនឹងគាត់ជាក្នុងសាច់រឿងនោះជានាងនោះជាតួឯកដល់របាំបរិទ្រពផងប៉ុន្តែយកនៅលោកសេងនារីហែមកាលនោះជំនាន់នោះយកមកឲ្យគាត់សម្ដែងគាត់មិនមែនល្ខោនទេប៉ុន្តែយើងអាចឲ្យអ្នកល្ខោននោះធ្វើឌុបលេចាតាមរបៀបគាត់គេហ្នឹងគេឌុបលេទៅប៉ុន្តែគាត់នៅតែចង់បានថាធ្វើម៉េចចង់តែបានខ្ញុំនឹងចូលក្នុងកូនគាត់អញ្ចឹងទោះជាមិនបានខ្ញុំធ្វើជាចម្លែកជាតួឯកក្នុងរឿងគាត់ក៏ដោយក៏ធ្វើម៉េចចង់ឲ្យបានខ្ញុំបានថាអញ្ចឹងទេជីដូនខ្ញុំថាបើចង់បានអាចឲ្យខ្ញុំនឹងរួមក្នុងហ្នឹងសេកង់មួយដែលមានរខោនរួមច្រើនគ្នានៅមុខប្រាសាទអង្គរវត្តហ្នឹងឲ្យខ្ញុំនឹងចេញមកផ្លែទៅហើយគាត់ថាអញ្ចឹងគាត់ចង់សុំឲ្យខ្ញុំចេញប៉ុន្តែសៀកពាក់ជាអប្សរាចេញមកអញ្ចឹងបានថារួចទៅបានធ្វើអាឈុតគ្រឿងអប្សរានឹងឲ្យខ្ញុំពាក់ពេលរួមនៅក្នុងកុនរបស់ណែរបស់កាមីសនឹងណែហាសារូរួចទៅប៉ារ៉ាឌីណាតាំងពីនៅឆ្នាំ1961ចាបន្ទាប់ពីនឹងទៅបានជាដូនខ្ញុំនោះលោកអានោះគាត់ចេញមកផ្លែទេគាត់ថាចាគាត់អប៉ារីសិយ៉ុងទៅណាគាត់ថាប្រាំងអប៉ារីសិយ៉ុងមិនមែនថាជារបាំពេញទេអ្នកតែមកអប៉ារីសិយ៉ុងវិញអប្សរាវិញអប្សរាចេញមកផ្លែតអីចឹងទេដល់ក្រោយមកបានជីដូនខ្ញុំលោករៀបចំធ្វើជាឈុតល្ខោនមកឈុតហ្នឹងមកចាក្រោយចាក្រោយនោះឆ្នាំ63ចាក្នុងការហាត់រៀននិងការធ្វើគ្រឿងក្រៅទាំងអស់ចំណាយពេលយូរដែរប្រហែលជា5-6ខែដែរ
ពីព្រោះការពិតដូចថាយើងបំប្រតិទ្របដូចអូនសុភាលោកជាចាប់ហើយលោកជាអ្នកលខោនស្រាប់គឺថាយើងរំយ៉ាងមិនក៏ដោយគឺយើងមិនឃ្លាតចេញពីនៃក្បាច់បាតយើងទេយើងមានក្បាច់បាតយើងច្បាស់លាស់របស់យើងដែលយើងបានហាត់រៀនមកគ្រប់គ្នាហ្នឹងហើយយើងមិនអាចទៅបង្កើតក្បាច់ណាផ្សេងពីក្បាច់ដែលបាតដែលយើងមានមកតាំងពីយូរយារណាស់មកហើយហ្នឹងប៉ុន្តែគ្រាន់ថាយើងចាប់ធ្វើមិនឲ្យវាចូលគ្នាស៊ីសាច់គ្នាចូលគ្នាទៅពេលចាញ់ពេលរំពេលជាមួយពេលលៀងក៏អីហ្នឹងយើងធ្វើទៅមិនដាក់បញ្ចូលគ្នាមិនឲ្យវាបានចេញជាឈុតមួយក្រោយពីនឹងហើយបានយើងចាប់យកសភើយកសភើមកមកបើកមើលថាមានរូបអប្សរាដែលនៅក្នុងសភើក្នុងរូបដែលគេថតគេថតមកដាក់ក្នុងទស្សនវដ្តីក្នុងសភើហើយក្តីឬក៏យើងខ្វះខាតចន្លោះអីយើងទៅថតពីនោះមកថែមទៀតយើងមើលទៅដើម្បីយើងមើលថាតើតួអាយនេះសៀបពាក់យកអត់អីយ៉ាងមកកត់យ៉ាងម៉េចឲ្យតួដែលភាជាភីលៀងតួរងនោះជាអីចឹងទៅយើងយកមកមើលរៀបចំឲ្យបានយើងចាប់ផ្ដើមវាស់ក្បាលអីអីឲ្យធ្វើអាយធ្វើសពុតអីតាមតែតម្រូវការនោះទៅដូចនេះហើយមកកត់អីហ្នឹងសិតតែមានទីឆ្នៃប្រហែលគេគូហើយទីឆ្នៃចាគូធ្វើជាពិសេសសម្រាប់ឈុតរបាំហ្នឹងពីព្រោះតាំងពីដើមមកយើងមិនដែលមានទេរបាំឈុតអប្សរាហ្នឹងសម្រាប់បំពាក់អប្សរាហ្នឹងក៏យើងមិនដែលបានយកមកដល់ចំនួនទី1ចាលោកប្រហែលតែខ្ញុំដែរប៉ុន្តែគាត់នឹងការជឿនន់នោះលោកមិនលោកមិនបានរមិតដាលោកអបេដាលោកមិនបានព្រោះថាបណ្ដោយឲ្យរំអីលោកបណ្ដោយខ្ញុំឲ្យរំលេងជាមួយគេណារបាំដែរប៉ុន្តែលោករស់រស់នៅព្រោះបបេដាលោកជាព្រះមហាក្សត្រដែរសោយរាជ្យដែរប្រកូនណាស៊ីសុវត្ថិមនីវងចាហើយបបេដាជីតាប្រជាជនតាលោកក៏ជាបរិជគជាព្រះមហាក្សត្រដែរបាទស៊ីសុវត្ថិចាអញ្ញាលោកតាំងពីកុមារមកលោកនោះគង់នៅប្រថាប់ក្នុងរង្វង់ក្នុងព្រះបរមរាជវាំងនឹងហើយតែសាលាសិល្បៈល្ខោនយើងពីដើមនោះដែរគេហាត់អល់ពឹកនៅក្នុងព្រះបរមរាជវាំងនឹងតែម្ដងហើយលោកប្រសូតមកតាំងពីកុមារមកលោកគង់នោះនៅតែពីក្នុងរង្វង់សិល្បៈនោះដែរហើយលោកបានតតគេរួមលោកបានអីអីនឹងតាំងពីកុមារមកលោកឈៀបអស់ក្បាច់នេះក្បាច់នោះអីប៉ុន្តែគាត់ថាលោកមិនបានទៅប្រលោកផ្ទាល់ព្រះអង្គដូចខ្ញុំទៅចូលទៅអានឹងមកពីដូចថាកាលពីយើងបែកអូដុងមកហើយយើងបែកអូដុងមកយើងមកចាក់ទៅមុខនេះគេថាប្រកូនណាមុនតាំងពីព្រះអង្គជីសូវ៉ាត់ប្រកូនណាមកលោកច្រើនតែអោយសាខ្វះគ្រូខ្វះអីចឹងទៅលោកច្រើនតែទៅឲ្យគ្រូនោះទៅវិថាយកពីថៃគ្រូថៃមកស្រុកខ្មែរយកគ្រូខ្មែរទៅថៃដូរគ្នាចាការជំនាន់នោះមានការផ្លាស់ប្ដូរវប្បធម៌គ្នានឹងប្រទេសខ្មែរនិងថៃទៅជំនាន់ដល់យកមកទៅវាជំនាន់ចង់
រងคลายចេញទៅតាមរបៀបថៃបន្តិចខ្មែរបន្តិចអីអីចាវាច្បោកច្បល់គ្នាដែរពេលនោះអញ្ចឹងទៅហេតុនេះហើយបានដល់ពីជំនាន់ដល់ចិត្តជាដូនខ្ញុំលោកសាច់យើងមកកាន់កាប់មកលោកទៅហៅគ្រូចាស់ចាស់ដូចថាយាយគ្រូណាដែលជាប់ចេះពីដើមមកមែនទែនខាងក្បាច់ខ្មែរយើងសិក្សាពីដើមមកលោកហៅមកដូចជាដូនលោកព្រឹងឈៀងជាដើមចាគាត់លោកហៅមកឲ្យមកចាស់ចាស់នឹងប្រមាណមកបងមកអីនឹងទាំងអស់មកដើម្បីធ្វើយ៉ាងណាយើងហាត់អាក្បាច់បាទយើងនឹងឡើងសារថ្មីឡើងវិញទាំងអស់អាក្បាច់យើងមែនតែនអីមែនតែននឹងយកមករៀនឡើងវិញទាំងអស់ទាំងក្បាច់ទាំងនាងទាំងនរងទាំងយៈរងគយៈនឹងខាងមកមិត្តអីអីចឹងគាត់លោកហៅប្រមោចចាស់ចាស់មកលោកកែតម្រូវឲ្យទៅតាមអាលំទំនំរបស់ខ្មែរយើងឡើងវិញដូចបែបនេះហើយបានតែតាំងពីនោះមកវាមានការរួមនោះឃើញខុសឃើញខុសចាឃើញខុសនេះអត់ទេហោយ៉ាងខ្លីមួយចុះថាការជំនន់ប្រកូនអាស៊ីស្វាត់មានគេពាក់អាស្បៃនោះអាស្បៃធំចេះដូចថៃគេរំសពថ្ងៃណាស្បៃសោកតាមកអញ្ចឹងមកដាក់ចេះបន្តដល់ជីដូនខ្ញុំមកថាទេអានឹងជារបស់គេទេឈប់ពាក់ហ្នឹងទៅតែពាក់ស្បៃដូចយើងមកដល់សពថ្ងៃនេះដែលយើងពាក់តាមជំហៀងចឹងហើយគឺបាក់បាយថៃវាគឺធំធំមកចាខ្ញុំពេញភ្លឺពេញខ្លួនចេះខ្មែរយើងវាមានអាផ្កាច័ន្ទមិនចោលទេអាផ្កាច័ន្ទគាត់តែធំរោងយៈតែគេធំទៅព្រោះតួព្រោះស្អីទៅផ្កាច័ន្ទដដែលនឹងបន្ទូចឹងទៅតាមតួហើយឥឡូវហ្នឹងតាំងពីបោកមកហោមទៅក្រាំងស្អីស្អីបាត់អស់ចាពេលផ្កាក្រហមចេញទៅនឹងមានអីវ៉ាន់ទាំងច្រើនណាស់ដែលត្រូវដូចថាវាបាត់រដ្ឋរាយគេទុកចោលគេមិនអាចគេពេលអ្នកគ្នាទៅនឹងគ្នាចលាសទៅដោយបញ្ញាបញ្ញាលគ្នាគ្រប់មិនបានយកទុកដាក់ស្រួលទេក៏ប៉ុន្តែដល់ពេល79ដែលម៉ៃកាហមក៏ទៅបាក់ចេញពីព្រំពេញទៅនោះមានពួកសិល្បៈយារបាំយើងប្រខោនវិរិទ្របហើយនឹងពួកគ្រូយើងអីតែបានរស់រៀនមានជីវិតមកសល់ពីចំនួនបែកកហោនឹងមកគាត់បានជួយគេបានចូលមកបានមករើសបានខ្លះដែរចាប់បានរើសកត់រើសអីស្អីគ្រឿងអលង្ការខ្លះដែរហើយនេះហើយបានដោយសារគាត់រើសបានទុកខ្លះហ្នឹងហើយបានរបស់ទាំងអស់ហ្នឹងយកមកធ្វើជាគំរូយ៉ាងចាំមកធ្វើគំរូទៅមិនសល់ច្រើនមែនប៉ុន្តែបានដូចថាបានសល់បានគ្រាន់តែល្មមយើងយកមកដូចថាមកធ្វើឡើងវិញយើងមានគំរូមានអាចមានគំនិតសល់គំរូអាចធ្វើឡើងវិញអីក៏ពិបាកដែរចាជាភាកច្រើនគ្រូនឹងគាត់ចាំអត់មានសភើទេបាត់អស់ហើយសភើប៉ុន្តែដោយសារគាត់នៅមានគ្រូដែលគាត់រើរួននោះគាត់ធ្លាប់ដូចជាខ្ញុំខ្ញុំធ្លាប់សម្ដែងតួនេះចឹងទៅខ្ញុំចាំពាក្យខ្លះទៅបញ្ចូលទៅគ្រូណាមួយទៅគាត់ចាំអាតួគាត់ឲ្យគាត់សម្ដែងទៅគាត់នៅចាំពាក្យទៅគាត់បញ្ចូលនេះទៅយើងជួបជុំគ្នាទៅយើងពីគ្រូគ្នាទៅយើងបញ្ចូលទៅបានយើងចងក្រងទៅសេជា
សភៅជីបោហើយយើងសរសេរពាក្យយើងសរសេរបទអីឡើងវិញអញ្ចឹងទៅហើយគ្រូភ្លេងក៏គាត់រស់នៅយ៉ាងដែរដោយតាព្រួនព្រួនគាត់នៅចាំបទនេះបទនោះអញ្ចឹងទៅយើងធ្វើជាមួយគ្នាទៅហើយបានយើងតម្លើងជាឈុតរបាំអប្សរាទេពនរមឬក៏យើងតម្លើងជារឿងរាមកេរ្តិ៍រៀបអីជាដើមទៅជាហោហាយបន្តបន្តមករហូតលោកសមាគមលោកអមរិតាសមាគមអមរិតាលោកដែលមានលោក Fred from Bear គាត់ជាប្រធានហ្នឹងគាត់ខ្ញុំបានស្នើគាត់គាត់បានឯកភាពគាត់បានថាជួយខ្ញុំហ្នឹងតាំងពីមួយឆ្នាំមកហើយមិនមែនទៅឥឡូវទេប៉ុន្តែដោយសារយើងនឹងជាប់រវល់ពេកពេលនោះរហូតមកដល់នេះហ្នឹងវាចេះតែជាប់រវល់ពីរឿងរាត្រីអង្គរពីរឿងស្អីអប្សរាសូអង្គរសូឬក៏មានរឿងទៅធ្វើទស្សនកិច្ចជាខាងសិល្បៈបកខណ្ឌវាទៅប្រទេសបារាំងប្រទេសអឺរ៉ុបជាដើមអីចឹងទៅវាចេះជាប់មកដល់ជាប់មកទៅដល់តែដល់ចិត្តថាគេថាគេថាពុទ្ធបៀងថាយ៉ាងនេះ delay ឬថាគេថាយើងកំណត់ថាត្រូវធ្វើឲ្យមុនថ្ងៃហ្នឹងព្រោះដល់អញ្ចឹងទៅវាដល់វិគៀប៉ុន្តែជាសំឡាងដែរយើងធ្វើតន់ពេលវេលាបានសំដែងហើយខ្ញុំមុនសំដែងខ្ញុំជឿទៅភ័យបារម្ភដែរថាព្រោះពេលវេលាយើងខ្លីថាយើងអាចធ្វើទៅវាបានដូចថាយើងគ្រប់គ្រាន់ល្អតាមបីឲ្យទស្សនកិច្ចជនទាំងជាប្រចាំជាពិសេសថ្ងៃយប់នោះគឺថាសិទ្ធិអ្នកគេបច្ចេកទេសច្រើនជាងអ្នកដែលថាគេគាត់ទៅមកមើលសុបាយនោះសិទ្ធិអ្នកបច្ចេកទេសអួយភ័យដែរថាយើងអ្នកបច្ចេកទេសមកគេនឹងយ៉ាងម៉េចប៉ុន្តែដូចជាអូនសុភាបានជួយមើលដែរដូចថាបងប្អូនគ្នាមានការពេញចិត្តគ្រប់គ្នាទៅខ្ញុំក៏បានរួចខ្លួនឲ្យធូរចិត្តដែរខ្ញុំចេះចង់ដឹងក្នុងរឿងសបានហុំនោះតសម្ដេចតឡើងទំនុកភ្លេងប្រហែលថ្ងៃទៅសម្ដេចព្រោះមានទំនុកមករៀបភ្លេងផងដែរទៅធ្វើយូរដែរធ្វើយូរដែរខ្ញុំធ្វើទោះជាយើងមិនទាន់បានហាត់ចេញជាក្បាច់ក៏ដោយក៏យើងអាហ្នឹងយើងធ្វើតាំងពីដូចខ្ញុំជំនាញមិនចឹងដែរវាថាតាំងពីលោក Fred from Bear គាត់ហើយខ្ញុំនឹងបានដូចថាឯកភាពព្រះថានឹងធ្វើយើងសបានហងហើយខ្ញុំជាមួយលោកគូមុំចាលោកគូមុំនឹងលោកគូឈៀងនឹងឲ្យលោកគូធាអញ្ចឹងចាប់ហើយចាប់ផ្ដើមចាចាប់ផ្ដើមហើយធ្វើជាធ្វើផ្ដើមធ្វើក្នុងណៃសាវជ្រាវយកទំនុកអូភ្លេងយកអីហ្នឹងតាំងពីនោះមកមិនទាស់តែយើងមិនបានហាត់ហៅសិល្បៈកសិល្បករនេះមកបង្ហាត់ជាក្បាច់ណាក៏ដោយប៉ុន្តែយើងអាហ្នឹងយើងធ្វើហើយយើងធ្វើចាប់ផ្ដើមមកចាហើយចាប់ហាត់ប្រហែលថ្ងៃទៅសម្ដេចតើមានទំនុកហើយមានបាត់ហើយមានអីហើយយើងបានហាត់ភាសាដែរហើយចឹងហាត់ទៅកាលមុនធ្វើទស្សនកិច្ចទៅប្រទេសបារាំងហ្នឹងយើងកាលនៅជំពេលខែ2ដើមឆ្នាំ2007យើងចាប់បានហាត់បានមួយខែចឹងដែរក្នុងនឹងដែរចាប៉ុន្តែរួចទៅវាអខានដោយសារជាប់ចឹងទៅហើយបានចុងក្រោយនេះបានគាត់យកមករំលឹកបំពេញឡើងវិញចាចាឥឡូវនោះមានខ្ញុំបានស្នើនឹងលោក Fred from Bear ដែរថាខ្ញុំមានបំណងនឹងតម្លើងរឿងមួយទៀតហើយរឿងនៃ
ឯណៅបុស្សបាដែលជីកូជាស្នាបរហស្សរបស់ជីដូនខ្ញុំដែរសម្តេចព្រះមហាសត្យានីដែរលោកបានទម្លាក់រឿងហ្នឹងមកហើយបាត់ដែររួមបានតែម្ដងគត់រួមចាស់រួមបងរួមម្ដងគត់គឺថាពេលឡើងលោកប្រធានាធិបតីឥណ្ឌូនេស៊ីលោកសុការណូលោកប្រធានាធិបតីសុការណូលោកអញ្ជើញមកធ្វើទស្សនកិច្ចជាលើកទី1ហើយប្រទេសឥណ្ឌូនេស៊ីហ្នឹងមិនដែលបានធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាយើងទេប៉ុន្តែជាលើកទី1ហើយលោកអៃដមប្រធានាធិបតីសុការណូលោកអញ្ជើញមកហើយជាដូនខ្ញុំនោះលោកតម្លើងរឿងអេណាបុស្បាណារឿងហ្នឹងគេថាវាមានដើមកំណើតពីជ្វាចាដូចជាយើងថារឿងរៀបរាមាយណាចឹងរឿងរាមាយណាហ្នឹងតែខ្មែរយើងហៅរៀបកេននេះវាមានដើមកំណើតពីក្លឹមចាឯបេដាបុស្បាវាមានដើមកំណើតពីជ្វាពីស្រុករបស់លោកសុកាណូហ្នឹងដល់ហើយដល់ពេលគាត់អញ្ជើញមកហ្នឹងជាដូនខ្ញុំក៏លោកតម្លើងឈុតហ្នឹងជាកិត្តិយសណែនទទួលគាត់ហើយលោកឲ្យខ្ញុំនោះក៏ដើរជាតួរៀងបុស្បាតួឯកស្រីនៅក្នុងរឿងអេណាបុស្បាហើយនេះហើយមានអ្នកនៅដូចខ្ញុំអីមិនទាន់នៅរស់នៅឡើយអញ្ចឹងខ្ញុំមានអ្នកដែលបានសម្ដែងនៅជាមួយខ្ញុំអីនឹងដែរច្រើនគេដែរខ្ញុំថាគិតគួរតែយើងសើចជ្រាវឡើងវិញដែរធ្វើរឿងឈុតរឿងអេណាបុស្បាហ្នឹងមកវិញខ្ញុំជាព្រះតម្រេះរបស់សម្ដេចប្រកូនណាឧត្តមសៀនុដែលលោកថាយើងពីដើមយើងព្រះមហាក្សត្រគ្រប់គ្រងផ្ទាល់ព្រះអង្គអញ្ចឹងជាការមួយថ្លៃថ្នូរល្អក៏ប៉ុន្តែចង់មិនចង់ប្រទេសនៅក្នុងពិភពលោកទាំងប្រទេសកម្ពុជាយើងក្តីក៏មានការវិវត្តនោះមិនប្រវត្តិតិចតួចទេហ่าទៅទស្សនវត្តទៅសតវត្ស2001នេះគឺថាវិវត្តខ្លាំងមែនតើអានេះហើយពួកយើងធ្វើលោកថាដោយសារការវិវត្តខ្លាំងហ្នឹងហើយបានថាទីមួយយើងមានសម្ភពចំណាំងដែរបានចូលជាបេតិកភណ្ឌពិភពលោកដែលឲ្យតាមរយៈ UNESCO នៅឆ្នាំ2003នេះជាបេតិកភណ្ឌអរូបីពិភពលោកហើយជាមួយគ្នានឹងដែរដូចថារាជរដ្ឋាភិបាលមិនមែនថាស្ថាប័នព្រះមហាក្សត្រមួយមុខទេគឺថាជារាជរដ្ឋាភិបាលគឺថាវាមានន័យថាប្រទេសជាតិកម្ពុជាយើងនេះគឺថាទទួលស្គាល់របាំព្រះរាជទ្រព្យនេះជារបស់ជាតិជារបស់ជាតិទាំងមូលហ្មងហើយនេះហើយខ្ញុំសង្ឃឹមថាបើយើងពីទាំងខាងអង្គការសហភាពជាតិក្តីទាំងខ្មែរយើងទាំងអស់គ្រប់មជ្ឈដ្ឋានសូម្បីតែមិនមែនតែនៅខ្មែរនៅក្នុងប្រទេសទេសូម្បីតែខ្មែរគេនៅប្រទេសក្រៅទាំងអីក៏គេទទួលស្គាល់ថារបាំបុរាណយើងនៃប្រសិទ្ធិមានហៅរបាំព្រះទ្រព្យនឹងជារបាំតំណាងសិល្បៈវប្បធម៌ខ្មែររបាំរបស់ជាតិខ្មែរទាំងអស់គ្នាខ្ញុំសង្ឃឹមលើទាំងរដ្ឋលើរដ្ឋព្រះតាបានព្រះមហាក្សត្រក្តីរាជរដ្ឋាភិបាលក្តីហើយជាពិសេសសង្ឃឹមលើប្រជាជនយើងខ្មែរយើងទាំងអស់គ្នាទាំងអស់ដែរថាធ្វើយ៉ាងណាទៅ
រិទ្ធសទៅថែរសាសម្បត្តិវប្បធម៌ខ្មែរយើងនៅមានរបាំច្រើនផ្នែកណាស់ប៉ុន្តែក្នុងផ្នែកទាំងអស់ហ្នឹងមានរបាំព្រះរាជាមួយដែរដែលអង្គការសហជីវជាតិក្តីក៏នៃប្រទេសអន្តរជាតិអីដែលបានទទួលស្គាល់ថាជារបស់ខ្មែរពិតពិតពិតប្រកបនោះអត់ពិតប្រកបនោះព្រោះមិនពិតប្រកបក៏មិនបានចូលនៅក្នុងជាបតិកភណ្ឌពិភពលោកដែរដោយរបស់យើងពិតប្រកបហើយគេថាយើងប្រកបជាថាទាំងអស់គ្នានឹងស្រុះស្រួលគ្នានឹងថែរក្សាមិនឲ្យបាត់បង់ទេ Yeah.